ជនដែលចូលចិត្តពិសាស្រាបៀរហ្គេមស្បឺកផលិតដោយជនជាតិអាល្លឺម៉ង់មានក្លិនឈ្ងុយលើពីស្រាបៀរធម្មតាកុំភ្លេចបាទយើងអ្នកដែលមានសំណាងបន្តអាចជាលោកអ្នកបាទគឺនៅក្បែរដៃនឹងឯងនៅតាមពីពោចែកចាយស្រាបៀរនៅក្បែរអូខេអាថារបស់លោកអ្នកនឹងបាទសូមអញ្ជើញពិសាដោយមានការទទួលខុសត្រូវហើយបាទស្វាងសូមកំបាក់បអណាហ្នឹងមួយគឺសំខាន់បំផុតតែម្ដងបាទ ថ្ងៃនេះក៏ម៉ូតូធំរបស់ស្រាបៀរហ្គេមស្បឺកក៏បានប្រគល់ជូនបាទអតិថិជនរបស់គាត់ដែលមានសំណាងកំពូលសំណាងរង្វាន់យករបស់ស្រាបៀរហ្គេមស្បឺកស្អាតស្អាតមែនទែនមានទាំងពណ៌ខ្មៅពណ៌ក្រហមបាទតាមលេខរៀងនីមួយៗហើយបន្ទាប់ពីការប្រគល់រង្វាន់សប្តាហ៍នេះហើយសប្តាហ៍ក្រោយចប់យើងក៏បាទក្រុមហ៊ុនហ្គេមស្បឺកក៏នឹងមានការដឹកជញ្ជូនម៉ូតូធំទាំងនោះ ទៅដល់គេហដ្ឋានអតីតជនតែម្ដងបាទមានទាំងទីក្រុងភ្នំពេញមានទាំងកំពង់ស្ពឺមានទាំងកំពង់ចាមមានទាំងពោធិ៍សាត់បាទមកទទួលរង្វាន់យ៉ាងច្រើនទៅទឹកធំបាទហើយចប់កម្មវិធីរបស់យើងថ្ងៃនេះយើងនឹងមានសូមួយទៀតរបស់CNC បាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងកីឡាករពេជ្រសីហានិងរឿងសុភ័ណ្ឌ បាទតើអ្នកណាជាម្ចាស់ខ្សែក្រវ៉ាត់ហើយគ្រងតំណែងគ្រងទឹកប្រាក់ $5,000 គឺបាក់ខានណាអ្នកទាំងពីរសុទ្ធតែខ្លាំងៗដូចគ្នាអញ្ចឹងទុកឲ្យគេទាំងពីរជាអ្នកសម្រេចចុះយើងចាំតាមដានទាំងអស់គ្នាម៉ោង 5 តទៅក៏មានការសម្ដែងសូជាច្រើនផងដែរចប់ទឹកទី1ទឹកដីខាងសមុទ្របាទ អាយយ៉ូមិនជួងហោះទៅហើយអានេះកពុតលេងមកទៅហឹងត្មងអាអត់មានសៀបស្ទងអីទេទឹកទី2ញ៉ាក់ដាលលោកអេប៊ូថងតែមើលអ្នកចុកកពុតនឹងប៉ះកំពង់ឈ្មោះយើងណាមួយខ្លាំងជាងណាចុះបាទហើយកុំផ្ញើរូបភាពនឹងទៅអ្នកកពុតអ្នកកំពង់ឈ្មោះបាទអស់គ្នាយ៉ាងណាក៏មានកីឡាករតំណាងខេត្តមកមួយៗប្រកួតហើយក៏ ធម្មតាទេបាទទាំងយើងទាំងគេទាំងខ្ញុំហើយចំណៅខាតជាមួយគ្នាក៏គ្រប់គ្រងអ្នកចាញ់រឿងកីឡាបាទសូមគិតត្រឹមកីឡាបាទហើយបាទកីឡានាំមកនៅមិត្តភាពសុខភាពនិងសាមគ្គីភាពបាទជាពិសេសគឺបាទចាក់ឆ្ងាយពីគ្រឿងញៀនបាទបាទមកជើងស្ដាំរបស់ដំឡមែនតើតែប៉ះបរះរបស់សល់បងម៉ាបាទ សាល់បងម៉ាមានសាក់ច្រើនណាស់សាក់ធូងសាក់ស្មាទត់មកជើងកាប់ជើងក្រោមរបស់ដំឡមែនតើចូលអោបអោបដល់អាម៉ាអោបពីលើទេដំអោបពីក្រោមអញ្ញាកណ្ដាលលោកអេប៊ូថងបំបែកមកកណ្ដាលសង្វៀនហាក់មកជើងចំកណ្ដាលដំទ្រូងសាល់បងម៉ាដំទឹកបត់ជើងក្រោមមួយទៀតដល់ទឹកទី2 បាទតែមើលម្យ៉ាងម្នាក់ណាម្យ៉ាងម្នាក់ខេយ៉ាប់ខេដល់ UC គឺដើរដាក់ត្រង់គឺគេមានការអោបបោកច្បាប់ក្លេកាច់ជើងកាច់ដៃបានតែក្បាច់គុនបរានខ្មែរបដាសេរីនេះក៏បានកាច់ដៃកាច់ជើងទេគ្រាន់តែពាក់កង់ធំបន្តិចកាត់បន្ថយការឈឺប៉ុន្តែបាទអាវុធសុំចឹកហើយយកអ្នកខេដល់ UC មកវាយលើរឿងនេះអាចរៀងចាច់ព្រៀប ไอ้เยอะเลิกเยอะเนี่ยละไปไปคนขมาเยอะแต่ไว้แค่ดับยูซีก่อจันเรียบขันเอาไว้ยางมันเนี้ยนะยางมันเนี้ยมวยปีไอ้โย่ไปลองกันดับได้เนียนไก่ท้องมาอดอมมวยปีดำใจมันปีซาลามาบ้านมวยโตกันดับได้ที่เนี่ยจะมีสมองมวยปีมวยปีมวยปีบัดบราดำดำที่เลี้ยงกดกัดซาลามาตัวกระดมฮะ អត់បានទេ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 អ
Làm tuật chương cao ông đưa vào mà nó sốc lạch. Bắn đã ớt ôi tê à, đã, à mà đào phí đây cho mình.
mặt mũi tiết. Trời ơi, xong cái lãnh đạo một trường ơi. À ma, thưa mạch tư. Đó, xong sắc bình đến bay trường ơi. Bay trường ơi, chẳng khôi trường đâu. Chẳng khôi trường ơi, sao là ma. Nó đọc được cái lãnh, thưa mạch tầm khăn. Ama bật đai ơi quật trường thi buôn bật đai. Ama chặt trường bàn. Chẳng chua sài chun bật đai bật này. À nhà cả đá ăn ăn nhạt. Ây da. Ama hạ với đôi chìa chong bằng hai em phía cà rạ trường. Xúc mây nó bà kê thả chư. Đâm bàn chất tình xâm rộng. Đâm tình xâm rộng. Quật tự đai tự đai tuột cả lãnh tự đai tự đai. Ama hạ cà rạ chư trường xúc mây nhai. Chúng hai. Chúng hai. Một nắng bản một nắng cơ thì giấy bị tập ruột mà bơi bật kia mê phần này mà nè tái để tao này chỉ mua đi ai chỉ còn sợ ba một nắng có tha ba này mà mùi pi ruột nó bò ai dạ mà ông đâm bánh con ba ma ba đi con ma hát đâu chỉ thu một miếng tại ông toàn ai đấy ma thì em được luôn đọc luôn tâm nhu tuột cầm tâm khơi như lên sai 200 cá thế mà nhà ta khơi chặt hết ấy xong chặt bóng đá thông viên bắt lõ mưa xả nơi chủ động năng tâm chi diêm ra chủ động tâm bắt bàn ra tuột chương cầm ai dạ mà đầu chương đầu chương thẹn môi tiết bò đâm thẹn hai đá bài thằng thường đằng cả mà trôi đây tạm mơ có ạt trôi mềm của ma hạ mới đôi chơi bằng hai cả đại chư chương bao kì rồi vậy chư mấy vậy ngọc về lâu đáp chất đi pram đã hai ออน មាន រង ក្លៀត ណាស់ សលាញ់ អន ទេ ឆ្លើយ មក មា មេ ស្រ អន រៀប ចំ ណាក បាទ ទស្សនា រូប ភាព យឺត អាម៉ា ឈឺ ជើង ឆ្វេង បាទ ការ ទាត់ របស់ ដំ ច្រើន ដង ទៅ លើ ជើង ឆ្វេង ធ្វើ ឲ្យ អាម៉ា បាទ អូន មាន តែ ទ្រាំ តល់ តែ ចាប់ ទឹក 5 ហើយ យើង ក៏ ចាំ រង ចាំ ការ ប្រកាស លទ្ធផល ពី ចៅ ក្រុម បូក សរុប នៅ ខាង ក្រោម Cô có hôm rưỡi cậu bằng cô khiêu. Tự lên y on, sro lạnh, đọc bóng, đọc khăn, đọc khăn. Tế Oudom, chứ nha, sao là mà đòi bẩn tụ.